វ៉ាវបងប្អូនអោកនេះរឿងដែលអោបំផុតកីឡាករគុណខ្មែរទៅប្រកួតនៅក្នុងកម្មវិធីគុណខ្មែរ All Star នេះឯទឹកដីប្រទេសបារាំងគឺមានលៀបทองហើយព្រៃមិត្តបានរង្វាន់ทองហើយព្រៃមិត្តអោកនេះបងប្អូនប្រហែលជាតម្លៃចាប់ពី2000ដុល្លារជាងព្រៃមិត្តបាទធៀបទីនេះប្រាក់រង្វាន់បងប្អូនអោកនេះគឺបានពីក្រុមហ៊ុន Boostrong ព្រៃមិត្តអូខេបងប្អូនស្វាគមន៍មកកាន់ទព្វកីឡាទាំងអស់គ្នាផងដែរបើសិនជាបងប្អូនពេញចិត្តនៅវីដេអូសូមកុំភ្លេចចុចពាក្យ Subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីថ្ ក લાક ោគុនខ្មែរលំដាប់ជួរមុខខ្មែរយើងគឺ4រូបប្រិមត្តបន្តែយើងអត់និយាយខាង2រូបខាងដកចាញ់នេះប្រិមត្តគឺដកចាញ់ក લાક ោអឈុតរៃវត្តហងនិងលន់បញ្ញាប្រិមត្តហើយទៅ4រូបទៅប្រកួតនៅឯទឹកដីបរាំងនេះប្រិមត្តគឺបានរៀបចំឯខ្សាទៅហើយអស់ហើយប្រិមត្តគឺរៀបចំឯខ្សារួចដល់អស់ហើយមានគុនខ្មែរយើងចំនួន4រូបហើយនឹងអឺគុនខ្មែរកាត់អាមេរិកកាត់បរាំងគឺនៅឯឯហ្នឹងមកប្រិមត្តគឺមាន2រូបទៀត សរុបទ sort of ា renamed, so ំងអស់គឺមាន6រូបប្រិមត្តគឺប្រគួតគុណខ្មែរយើងគឺនៅទឹកដីប្រាំងគឺរៀបចំឡើងគុណខ្មែរអល់ស្ទាប្រិមត្តហើយគុណខ្មែរយើងគឺ4រូបនេះប្រិមត្តគឺមានលៀបធំខ្លាំងមែនតែនបងប្អូនគឺមានលៀបធំធំៗយោតតែមែនតែនពីក្រុមហ៊ុនប៊ូស្ត្រងយើងប្រិមត្ត បងប្អ <ain> ូនបានដឹងហើយគឺក្រុមហ៊ុន Boostrong គឺជួយក ලා ករគុណខ្មែរយើងចាស់ណាបងប្អូនជាពិសេសព្រំសម្ដាងបងប្អូនគ្រាន់តែក្រុមហ៊ុន Boostrong មួយអាចកែប្រែជីវិតព្រំសម្ដាងបាន asset តែ100%ទៅហើយព្រៃមិត្តព្រំសម្ដាងមានឡានមានផ្ទះមានលុយដោយសារតែក្រុមហ៊ុន Boostrong ងអស់ព្រៃមិត្តហើយឥឡូវនេះមកលឺគុណខ្មែរយើង៤រូបទៀតហើយព្រៃមិត្តគុណខ្មែរដែលទៅប្រកួតនៅក្នុងការប្រកួតគុណខ្មែរ All Star នៃឯទឹកដីបរាំងនេះព្រៃមិត្តគឺមានក ලා ករ Elite សំភោះ Elite សុកហុចអពុចសម្បត្តិហើយនិង Elite សានព្រៃមិត្ត កូនសិស្សរបស់គ្រូអសរអេលីតគឺ3រូបទៅហើយហើយកូនសិស្សរបស់គ្រូបិទ្ធសផានគឺ1រូបគឺបិទ្ធសម្បត្តិកាលពីមុនមាន2រូបទៀតប្រិមត្តគឺមានជូត្រៃវាន់ថងនិងអាឡុនបញ្ញាដោយសារតែមានបញ្ហាខាងសាភ័ណ្ឌអត់ឲ្យទៅអញ្ចឹងគឺបានតែអគុណខ្មែរយើង៤រូបនេះទេប្រិមត្តបងប្អូនរង្វាន់អាចចន្លោះពី2000ដុល្លារជាងពីក្រុមហ៊ុន Boostrong បន្តែគេអត់តន្លំបញ្ជាក់ថាជារង្វាន់អីទេប្រិមត្តប្រហែលជាម៉ូតូប្រិមត្តប្រហែលជាម៉ូតូ ព្រោះអីគេអត់ឲ្យជាទឹកប្រាក់ឈ្នះមកទៅប្រិយមិត្តៗគេឲ្យជារង្វាន់ជាម៉ូតូឬក៏ជាអេផ្សីផ្សែងក្រៅនឹងប្រិយមិត្តអូខេបងប្អូនសម្រាប់ប្លាកកលគុណខ្មែរយ៉ាង4រូបនេះប៉ុន្តែបើសិនជាទទួលបានចេញចំណេះហើយណាប្រិយមិត្តបើចាញ់គឺអត់បានទេប្រិយមិត្តអត់បានប្រាក់រង្វាន់លើកទឹកចិត្តទេអញ្ចឹងបើសិនជាចាញ់បានដែរគឺវ៉ាវបងប្អូនគឺមិនបាញ់វាយទេຖືចាញ់ក៏បានដែរប្រិយមិត្ត គេឲ្យសម្រាប់តែអ្នកឈ្នះទីព្រីមមិតអានេះបើតាមការបញ្ជាក់ពីលោកគ្រូសោនអេលីតណាព្រីមមិតបងប្អូនគឺគាត់បាននិយាយក្នុងការឡាយរបស់គាត់ថាក្រុមហ៊ុន Bootstrap គឺលេងធំហ่ะបងប្អូនលេងធំហ่ะហើយបងប្អូនត្រៀមមកហៅទៅបងប្អូនត្រៀមមកហៅទៅមានក ලා ករពេជ្រសម្បត្តិអេលីតសាន់មឿនសកហុចហើយនិងអេលីសសំផាស់បងប្អូនហើយសុទ្ធតែជាក ලා ករលំដាប់ដែរព្រីមមិតលំដាប់ដែរគឺជា3រូបពេជ្រសម្បត្តិហើយនិងអេលីតសាន់ហើយនិងមឿនសកហុចវ៉ាវបងប្អូនគឺ ហើយដែលក្លាគតដឹកសង្ឃឹមខ្លាំងព្រៃមិត្តគឺប្រហែលជាពេជ្រសម្បត្តិហ្នឹងបងប្អូនគឺបានម៉ូតូមួយគ្រឿងគឺអឺម៉ូតូមួយគ្រឿងហ្នឹងឬឯងហ្នឹងឯងពីបងមុនប៊ូស្ត្រងព្រៃមិត្តអូខេបងប្អូនយើងក៏ចាំតាមតាមម៉ូតូទៀតចាំមើលតើអ្នកដឹក4អ្នកនេះធ្វើបានល្អអត់នៅទឹកដីបរាំងព្រៃមិត្តនេះគឺគាត់ទៅជាលើកដំបងឲ្យព្រៃមិត្តគុណខ្មែរ All Star រៀបចំឡើងនៅឯប្រទេសបរាំងកាលពីមុនគឺមានគុណខ្មែរយើង6រូប ប៉ុន្តែឥឡូវគឺដកចាញ់ពីររូបបាត់ទៅគឺសល់ទៅទៅបួនរូបទេហើយនឹងគុណខ្មែរនៅបារាំងនោះគឺពីររូបទៀតព្រៃមិត្តដែលចូលរួមការប្រកួតហើយមានស្រីម្នាក់ទៀតព្រៃមិត្តអូខេបងប្អូនហើយសង្ឃឹមថាអ្នកទាំងបួននេះនឹងជោគជ័យមកកម្ពុជាវិញហើយនឹងអាចបង្ហាញអំពីក្បាច់គុណគុណខ្មែរទៅកាន់ពិភពលោកបងប្អូនព្រៃមិត្តជាពិសេសនៅប្រទេសបារាំងគឺបែកខាងអឺរ៉ុបយ៉ាងយូរងាយនឹងបង្ហាញទៅកាន់គេខ្លាំងណាស់ព្រៃមិត្ត អូខេបងប្អូនហើយសម្រាប់អ្នកទាំង4គឺសង្ឃឹមថាពួកគាត់បានរងពានពីរក្រុងហ៊ុនប៊ូស្ត្រងទាំងអស់តោះព្រមិទ្ធហើយគំភ្លេចគ្រប់ត្រួតអាពួកគាត់ទាំង4អ្នកផងដែរអូខេបងប្អូនហើយសម្រាប់របတ်គឺខ្ញុំបាទសូមបញ្ចប់ត្រឹមនេះប៉ុណ្ណឹងចុះអរគុណច្រើនបងប្អូនអោកគ្នា